រាបសួរបងបងម្ចាស់អាជីវកម្មទាំងអស់គ្នាដែលមានបំណងផ្លាស់ប្ដូរទីតាំងពាណិជ្ជកម្មរបស់ខ្លួនមកកាន់ទឹកដីជ្រោយចង្វារពេលនេះខ្ញុំបាទកេត្រាសូមបង្ហាញជូនអំពីគម្រោងអភិវឌ្ឍមួយចំនួនរបស់ក្រុមហ៊ុន OCIC ដែលមានដូចជាទី1គម្រោងជ្រោយចង្វារ Gardens មានប្រភេទផ្ទះច្រើនជម្រើសគឺអាគារពាណិជ្ជកម្ម Commercial Building វិឡាពាណិជ្ជកម្ម Commercial Villa វិឡាកូនកាត់ Link Villa វិឡាភ្លោះ Twin Villa វិឡាទោល Silver Villa វិឡាទោល Premium Villa វិឡាទោល Premium Gold Villa និងវិឡាទោល Luxury Villa ជាដើម។ ទី2គម្រោងសវណ្ណមច្ឆាមានប្រភេទអគារពាណិជ្ជកម្ម Commercial Building មានកម្ពស់8ជាន់ដែលមានទីតាំងនៅទល់មុខនឹងគម្រោងផ្សារទំនើប Big C។ ទី3គម្រោង B&V Mansion ដែលជាប្រភេទអគារមានកម្ពស់9ជាន់ហើយ6ជាន់ជា space សម្រាប់អាជីវកម្មនិង3ជាន់ទៀតគឺជាវីឡាប្រណិតមានអាងហែលទឹកឯកជន។ ទី4គម្រោងជ្រោយចង្វារ Commercial Center គឺជាប្រភេទផ្ទះអាជីវកម្មដែលលក់ដាច់ជាងគេមាន716ផ្ទះបច្ចុប្បន្នលក់អស់ប្រមាណ95%។ទី5គម្រោង The អភិវឌ្ឍ Town គឺជាប្រភេទផ្ទះអាជីវកម្មអភិវឌ្ឍនៅលើផ្ទៃដី2.3ហិកតាមាន272ខ្នង។ទី6គម្រោង Block All5 គឺជាប្រភេទផ្ទះអាជីវកម្មដែលមានកម្ពស់3ជាន់កន្លះទីតាំងនៅទល់មុខនឹងផ្សាររុងរឿងផ្ទាល់តែម្ដង។ សម្រាប់ព័ត៌មានបន្ថែមសូម chat ចូល page ឬតាក់ទងមកកាន់ក្រុមការងារ iPin ដើម្បីទទួលបានតម្លៃល្អនិងលក្ខខណ្ឌបង់ប្រាក់ងាយស្រួលសូមអរគុណ។